បាទជំរាបសួរបងប្អូនក៏ដូចជាបងប្អូនថ្មីចាស់ទាំងអស់គ្នាសម្រាប់ថ្ងៃនេះគឺមកមានអ្វីដែលពិសេសជូនដល់បងប្អូនបាទកម្ចាត់តាមបាននៅពេលនេះយើងបាននាំចូលមានការសុំតែមានការយើងកាត់បែបនេះគឺ SD ពុកម៉ែបងប្អូនចំណាយមួយចាស់សម្រាប់ការដាក់ជាមួយ SD នេះគឺលៀងច្រើនមួយតាមពេលនេះជារបស់ខ្មែរដូចចឹងទេពុកម៉ែបងប្អូនផលនេះគឺមាន3យ៉ាងធំធំទី1មានទូជួយកម្ចាត់ដល់កណ្ដុរអនុជាកម្ចាត់ស្រែទី2គឺជាជួយបណ្ដេញឬក៏សម្រាប់សំឡាពពួកសត្វអសរច្រើនទេគ្រប់ប្រភេទដងបាញ់ចន្ទរយៈពេលកន្លះម៉ោងគឺផ្សេងផ្សេងតែចំណាយលុយគ្រាន់តែបាញ់ម្ដងបាន SD គឺជាអូគឺអ្វីគឺបាទបណ្ដេញរាល់ជាមួយនឹងកណ្ដុរបាទទាំងអស់នៅក្នុងស្រែផ្សេងៗគ្រាន់តែបាញ់ជុំវិញបាញ់កន្លែងដែលស៊ីទាំងការបាទចាំរយៈក្លិនបាទរបស់ SD នេះគឺបណ្ដេញកម្ចាត់បាទរាល់កណ្ដុរអស់ចេញពីក្នុងស្រែដែលពិសេសតម្លៃសមរម្យ15រៀលក្នុងមួយដងនេះឲ្យសាប់បានហើយចំណាយតិចហើយក៏លេងបារម្ភបាទបានកំស្រូវរបស់យើង SD ដែរព្រោះ SD ជួយបានច្រើនមុខតម្លៃសមរម្យព្រមជួយសន្សំថវិកាបានក្នុងដើម្បីជាអាចបាញ់តាមចង់បងប្អូនបាទបានជាតាមរងផ្សេងនេះមិនអាចប្រើអត់ទេបាទបងប្អូនប្រើជាមួយនឹង SD បាទជាមួយនឹង SD បានកុំឲ្យមានបញ្ហាគ្រប់គ្រាន់ហើយបងប្អូនបាទខ្ញុំហាត់មកដល់ខំចឹងបាទ SD ពេលនឹងជួបបាននេះគឺនឹងតបទទួលពីរូបតា បើរយៈកាលដល់កន្លះខែវាអត់គឺជាអត់ចង់រត់ទៅក្នុងបាញ់រួចហើយមកអត់មានកាត់ទេវាចុះពីមុនមកដែរមិនគាត់បានបែកស្អីបញ្ហាជួបបញ្ហាកដោហ្នឹងជួបកដោទេអត់មានបញ្ហាស្អីកើតមាននងមានទៅមានមានជួបកដោគឺបាទពេលទៅខ្លីជួបអស់ដំណាក់កាលដំណាក់បន្ទាប់ពីបានប្រើ SD នេះហើយបាទបន្ទាប់បានប្រើនេះឃើញថាវាបាត់មួយរយៈទៅបាញ់មកវាអត់មានទឹកស៊ីទៀតវាបាត់ប្រែវិញនិយាយបាត់បាត់ទឹកស៊ីអត់បាត់ទៅទៀតអត់មានអង្គយុបាត់បានហើយរត់ចេញកដោរត់ចេញខ្លះទៅតែយើងបន្ទាប់ពីនឹងដល់ឥឡូវវាចូលកន្លះខែវាអត់មានស៊ីទៀតបាទបាទនេះមកពីកន្លះខែបាទតាមតាមមួយថ្ងៃពីថ្ងៃយើងមកថ្ងៃមកមើលខ្លាចវាស៊ីទៀតអញ្ចឹងទៅអត់មានអត់មានចូលទេបាទហើយកាត់កំពុងតែទិញគុំមកមកហើយតាមបាទបាទនេះគាត់ថាបញ្ហាបាទដល់ការខ្លាំងសម្រាប់ចិត្តបាទអត់វិញដែរអ្នកអត់ជឿជាក់មុនតែប្រែដំបូងអត់ទៅស្អីដែរគាត់ថាទីបងទីស៊ីបាទគាត់តែឥឡូវរៀនជឿជាក់ថាវាអត់ស៊ីយើងចូលទៀតក្នុងហាត់សប្បាយចិត្តដែរណាបើឃើញវាអត់ស៊ីទៅបើស្អីយើងរៀនហូបតែគាត់និយាយទូទៅកាត់ទៅអត់ស៊ីចាំបាច់ទៅទីសុខប្រាស់ទៅបើរយៈកាលដល់ខែវាអត់ស៊ីជឿជាក់មានតែតាមមានមានដល់នេះយើងមានប្រើផលខ្ញុំប្រើរយៈពេលខែទៅវាយ៉ាងបាទ អញ្ចឹងមុនដែលបងមិនបានប្រើនេះ SD នេះណាបាទវាបាត់កណ្ដុរនេះគឺ គុណភាពនេះគឺយកលេខកាត់ទៅដល់ កាត់និយាយទៅកាត់ក្រហមពេញស្រែហ្មងតែពីមិនទាន់បាញ់បាទដល់ពេលខ្ញុំបាញ់រួចហើយ មកប្រើ មកអត់មានកាត់ទេទៅដល់រត់ តិចមកដំបូង ចោលអស់ពីស្រែហ្មង អូ ចង់បងវិញ បាទខ្ញុំបានប្រើប្រាស់ SP នេះជួយជាប្រមាណទេតែពេលយើងបាញ់ច្រើនគុណភាពល្អ ពីមិនទាន់បាញ់គឺកាត់ជឿចាត់ស្អីថាមកប្រហែលដបកាត់ តិចមកគឺជាដែលដែលថាមានអ្នកណាជាងហ្នឹង មានដាក់ដាក់ជួគេដាក់ជួទៀតគេដាក់ជួឲ្យមកដាក់មកឲ្យជួមកមកគឺពីមក ចិត្តមែន ដល់ស្នាក់ពេល បាទ ហើយលឿន ហ្នឹងហើយហើយដល់ពេលបងបានបាញ់វា បាទច្រើនដល់ពេលខ្ញុំប្រើមួយទៅ ពេលដែលពូបាញ់ហ្នឹងវាមានរត់យ៉ាងម៉េចដែរ ពេលខ្ញុំជួគេបាញ់ហ្នឹងគឺខ្ញុំចុះទទួលរត់ប្រសាច ហ្នឹងបាន រត់វិញទៅមានដល់ថ្នាក់រត់ជើងយើងមាននឹងដល់ហើយថាតាមភ្លើងទូដូចយើងដាក់គូបស៊ីចឹងបាទឡើងទូឲ្យឡើងបោវាច់ពេញហ្នឹងតាមភ្លឺឡើង ខ្ញុំសូមផ្ដាំផ្ញើទៅដល់បងប្អូនដែលមានដល់ឬមមាញឆ្នោតមមាញដែល ចុងក្រោយមាន កៅស៊ីរួមដើមអីសូមប្រើ SD នេះចុះមិនខុសបំណងទេ ឆ្នាំ នេះថាបាត់100% បាទចឹងអរគុណណាស់ យើងក្រោយមាន